បានបូជាផ្កាម្លិះដល់ព្រះសម្មាសម្ពុទ្ធវិសេនាបតីចាត់ចែងដើម្បីថ្វាយចង្ហាន់ព្រះអង្គអត់ឲ្យនរណាយកចង្ហាន់ទៅថ្វាយទេប៉ុន្តែមានក្មេងស្រីម្នាក់ណាដាក់បាយខាងក្រោមភេជ្ជៈឲ្យយកផ្កាម្លិះមកដោតចិត្តពីលើកាន់ចូលទៅគេអត់ដឹងថាមានចង្ហាន់នៅពីក្រោមឃើញតែផ្កាអញ្ចឹងទៅឲ្យចូលទៅព្រះអង្គទទួលទៅព្រះអង្គសោយចង្ហាន់ហ្នឹងហើយផ្កាម្លិះហ្នឹងក៏មានផលមានអានិសង្សពេលអស់ជីវិតទៅទៅកាន់ទេវលោកតាំងពីក្នុងជាតិហ្នឹងសេនាបតីស្ដីដណ្ដឹងយកមកធ្វើកូនប្រសាគាត់ថាក្មេងស្រីហ្នឹងឆ្លាតណាគាត់មិនត្រឹមតែមិនអន់ចិត្តទេគាត់សប្បាយចិត្តយកមកធ្វើកូនប្រសាហើយស្លាប់ទៅទៅទេវលោកមានផ្កាម្លិះរុះនៅទេវលោកជាយត់មកកើតជាពរាជធីតាប្របាទបសេនតិទៀតហើយបានសម្រេចសោតាបត្តផលតាំងពីបច្ចុប្បន្ន7ឆ្នាំហើយក្រោយមកនេះមានរឿងប្អូនប្រុស2នាក់ជាយត់មកសមណៈទេវបុត្រគុណចាស់ក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈហ្នឹងលោកបួសពីរអង្គហ្នឹងតែមានសទ្ធាមានសិលមានបញ្ញាស្មើគ្នាប៉ុន្តែមួយអង្គនោះលើសសារ៉ានិយធម៌របស់លោកនឹងចូលចិត្តធ្វើទានហើយលោកបបួលមួយអង្គទៀតណាលោកអត់ចូលចិត្តទេលោកថាបួសហើយទៅរវល់អីនឹងឲ្យទាននោះលោកមានសទ្ធាមានសិលមានបញ្ញាប៉ុន្តែលោកអត់យកបតិទុកដាក់នឹងឲ្យទានទេមួយអង្គទៀតលោកជួយណែនាំចឹងទៅក៏ដូចថាអត់យល់គ្នា។